5ហើយវេទពីត្រង់ចង្កោនិងទី6ហើយវេទតខ្សែ49ដូច្នេះកីឡាករទាំងពីរស្នាមបានច្បាស់ហើយហើយអ្វីដែលទើបពីបទបញ្ជាដែលបានហាមគាត់នោះគឺលេខខាងកន្ទ្រឹមបិទឡើងត្រៀមគូខ្សែទី2ទឹកទី1you
បងកូនធាវកីឡាករកម្ពុជាឈ្នះកីឡា